យើងមិនអាចនៅតែប្រើពាក្យគុណលក្ខណៈគុណលក្ខណៈរហូតទៀតបានទេយើងមិនអាចនៅតែប្រើពាក្យអញ្ចឹងទេត្រូវប្រើពាក្យបច្ចេកទេសនៅក្នុងភាសា research ហើយគុណលក្ខណៈវាជាលក្ខណៈសម្បត្តិវាជាលក្ខណៈសម្គាល់ទូទៅដែលយើងហៅមុននឹងយើងមិនទាន់បានរៀន research តែពេលដែលយើងរៀន researchគុណលក្ខណៈហ្នឹងក៏យើងនៅតែហៅដែរពីព្រោះនៅក្នុង research នៅតែសរសេរហ្នឹងពាក្យថា attribute trait ពាក្យថា attribute ពាក្យថា trait គឺគុណលក្ខណៈហ្នឹងនៅតែប្រើអញ្ចឹងក៏ប៉ុន្តែគេប្រើពាក្យមួយជារួមដែលអ្នកដែលមិនចេះនៅក្នុង research ចិត្តវិទ្យាខ្លាំងក៏អាចស្គាល់វាស្ដាប់បានគឺ variable នេះ variable ខ្មែរយើងប្រែថាអថេតើអថេនឹងគុណលក្ខណៈនឹងវាយ៉ាងម៉េចគុណលក្ខណៈដែលអាចវាស់បានដោយផ្ទាល់ក្តីឬដោយប្រយោលក្តីហៅថាអថេគ្នាយើងវិលមកខាងនេះវិញវាមានវាស់បានដោយផ្ទាល់និងប្រយោលឬអត់អះរូបីវាស់បានដោយផ្ទាល់ហ៎ផ្ទាល់មានឯកតាងាយងាយអាយុប៉ុន្មានអានប៉ុន្មានម៉ោងឃើញទេអានត្រូវប៉ុន្មានពាក្យហើយប្រើរយៈពេលប្រហែលនាទីប៉ុន្មានវិនាទីអាឃើញទេឃើញទេតែមានឯកតាវាស់បានដោយស្រួលគឺដោយផ្ទាល់ការជំរុញទឹកចិត្តអូមិនវាស់បានដោយស្រួលទេអញ្ចឹងវាស់បានដោយប្រយោលអញ្ចឹងទេគុណលក្ខណៈដែលអាចវាស់បានមិនថាដោយផ្ទាល់ឬដោយប្រយោលយើងហៅថាអថេបានដល់បន្តណាគុណលក្ខណៈដែលមិនអាចវាស់បានហៅថាគុណលក្ខណៈដដែលឬពេលខ្លះត្រូវបានគេប្រើជាសមតិអថេដោយសមតិទេអញ្ចឹងណាសមតិអថេអាខ្ញុំប្រកាសពាក្យហ្នឹងទេពីមុនខ្ញុំហៅថាអថេដោយសន្មតតែវាដូចសម្រាយពេកខ្ញុំក៏ដូរពាក្យមកដាក់ពាក្យនេះវិញដាក់ថាសមតិអថេសមតិអថេគឺអថេដោយសន្មតអង់គ្លេសគឺ dummy variable ហីមានអថេដោយសន្មតវិញអះចាំទៅមុខទៀតស្លាយទៅមុខទៀតខ្ញុំនឹងបញ្ចូលអញ្ចឹងយើងមកមើលបន្តិចថាគុណលក្ខណៈដែលវាស់បានជាអថេវាស់បានអាចវាស់ដោយផ្ទាល់អាចវាស់ដោយប្រយោលអះឥឡូវយើងមកមើលវាស់បានដោយផ្ទាល់បន្តិចគុណលក្ខណៈដែលវាស់បានដោយផ្ទាល់ជាអថេធម្មតាអង់គ្លេសយើងហៅថា observable variable ឬក៏ measured variable ក្នុងវគ្គយើងនេះដឹងតែឃើញពាក្យហ្នឹងពេញតែស្លាយហ្នឹងឃើញទេobserve variable ឬក៏ measured variable អថេធម្មតាអថេដែលវាស់បានដោយផ្ទាល់បើសិនជាយើងបកឲ្យចំវាណាអថេដែលវាស់បានដោយផ្ទាល់តែវិញណាយើងអាចហៅថាជាអថេធម្មតាឬហៅត្រឹមអថេក៏បានព្រោះអីព្រោះអាវាស់បានដោយប្រយោលវាមានឈ្មោះហៅរបស់វាគឺអថេចិត្តវិទ្យាទឹកបើយើងហៅអថេធម្មតាថាជាអថេអញ្ចឹងមានន័យថាបើយើងហៅថាអថេអាចសំដៅដល់តួធម្មតាជាងហើយតែបើសិនជាអថេចិត្តវិទ្យាអូខេវាសំដៅដល់តួគុណលក្ខណៈអរូបីដែលអាចវាស់បានគុណលក្ខណៈអរូបីដែលអាចវាស់បានយើងហៅថាអថេចិត្តវិទ្យាកុំហៅអថេអរូបីអថេរូបីអីណាគ្នាយើងណាកុំហៅឆ្លងដល់ហ្នឹងគុណលក្ខណៈអាចគុណលក្ខណៈរូបីគុណលក្ខណៈអរូបីបានតែបើអថេកុំអីណា
កុំហៅអថេរូបីអថេអរូបីអីហៅត្រឹមតួអថេវោះបានធម្មតានេះយើងហៅថាអថេធម្មតាគឺរូបីនឹងហើយអវោះបានដោយផ្ទាល់គឺរូបីនឹងហើយអវោះបានដោយមិនផ្ទាល់ទេគឺអរូបីនឹងឯងអញ្ចឹងអាពួកគុណលក្ខណៈអរូបីយើងហៅថាអថេចិត្តវិរៈតែគ្នាស្ដាប់បន្តណាគុណលក្ខណៈទាល់តែវោះបានបានហៅថាអថេណាគុណលក្ខណៈវោះអត់បានកុំហៅថាអថេឲ្យសោះព្រោះពាក្យថាអថេមានន័យថាមិនថេមិនថេមានន័យថាប្រែប្រួលគុណលក្ខណៈដែលវោះមិនបានធ្វើម៉េចដឹងថាវាប្រែប្រួលមិនចឹងគ្នាយើងបើវោះវាអត់បានផងធ្វើម៉េចមានសភាពប្រែប្រួលឲ្យយើងដឹងវាទាល់តែវោះបានសិនបានមានសភាពប្រែប្រួលឲ្យយើងដឹងតែបើវោះមិនបានផងហើយគ្នាយើងចាប់ផ្ដើមឆ្ងល់ទៀតថាគ្រូវោះមិនបានមានដែរមានហើយក៏ច្រើនទៀតឥឡូវយើងមកមើលត្រង់នេះបង្ហើយសិនគុណលក្ខណៈដែលអាចវោះបានដោយប្រយោលមានន័យថាដោយមិនផ្ទាល់វោះបានតែរស់ដោយមិនផ្ទាល់យើងហៅវាថាអថេចិត្តវិទ្យាអង់គ្លេសគេប្រាប់ពាក្យហ្នឹងហ្មងណានៅក្នុងសៀវភៅ measurement evaluation របស់ចិត្តវិទ្យាគឺ psychological construct ឬយើងអាចហៅ construct ក៏បានដែរនៅពេលណាដែលយើងហៅថា construct គ្នាយើងហ្នឹងមិនស្មើនឹងពាក្យ variable ទេណាអញ្ចឹងបើខ្ញុំថាបើកាលណាយើងប្រើពាក្យ variable ធម្មតាគឺវាអាចសំដៅដល់តួ variable ធម្មតាគឺ observable តែកាលណាបើយើងហៅវា construct គឺសំដៅដល់តួអថេចិត្តវិទ្យាគឺអរូបិយហើយមិនសំដៅដល់មានឯកតាវាស់ទេគឺមកសំដៅដល់គុណលក្ខណៈដែលយើងអាចវាស់វាបានដោយវិធីអមដោយចំណុចអមយ៉ាងតិច3ចំណុចចំណុចហ្នឹងយើងអាចហៅវាថាជាលបាស់ឬសំណួរឬអង់ឌីកាទ័រអញ្ចឹងដើម្បីយកទៅវាស់អថេអាយុឧទាហរណ៍ណាគឺសួរទៅឆ្នាំហ្នឹងឯងអថេសីតុណ្ហភាពទៅវាស់ទៅគឺប្រមាណដឺក្រេហ្នឹងអថេចំណុះទៅមើលទៅប្រមាណលីត្រប្រមាណគូបប្រមាណគីបអថេប្រវែងទៅមើលទៅប្រមាណគីឡូម៉ែត្រប្រមាណម៉ែត្រឃើញទេតែបើសិនជាអថេអរូបិយអះច្រឡំមិញប្រាប់ទាំងឲ្យប្រាប់អថេរូបិយគុណលក្ខណៈអរូបិយយើងមិនអាចទៅសួរមកសំណួរដោយប្រើឯកតានឹងយកទៅវាស់បានទេអញ្ចឹងត្រូវវាស់ដោយចំណុចអមយ៉ាងតិច3ចំណុចដែលយើងអាចហៅថាជាលបាស់ជាសំណួរឬជាអង់ឌីកាទ័រហៅយ៉ាងម៉េចក៏បានតែជាទូទៅខ្ញុំនឹងប្រើពាក្យអង់ឌីកាទ័រហើយណានៅក្នុងវគ្គយើងយើងហៅថាអង់ឌីកាទ័រឃើញទេអញ្ចឹងយើងអាចហៅថា construct មិនច្រឡំទេថាវាជា variable យើងហៅ construct ទៅទេក៏បានហៅ latent construct ក៏បានហៅ latent variable ក៏បានឃើញអត់តែកាលណាយើងហៅ variable ទៅទេសំដៅដល់តួ variable ដែលវាស់បានដោយឯកតាផ្ទាល់ផ្ទាល់ហ្នឹងហើយតែបើយើងចង់ហៅ variable ហ្នឹងជា variable បែបអថេចិត្តវិទ្យាវាទាល់តែហៅវាថាជា latent variable នឹងទៅជាអថេចិត្តវិទ្យាឃើញទេតែគ្នាយើងឆ្ងល់មិញថាគ្រូមានគុណលក្ខណៈវោះអត់បានដែរមានអះយើងមកមើលស្រ ாய் ខាងមុខមួយទៀតអញ្ចឹងវាមានគុណលក្ខណៈវោះបានទៅយើងហៅថាអថេ
តែបើគុណលក្ខណៈវោះមិនបានយើងមិនហៅថាអថេទេទោះបីពេលខ្លះគេយកវាមកឆ្នៃយកមកសន្មត់ធ្វើជាតួអថេក៏ដោយក៏វានៅតែមិនទាន់ហៅថាជាអថេដោយពេញលេងចឹងវាជាអថេដោយសន្មត់ឬក៏សមតិអថេឬក៏សមតិថេនោះខ្ញុំដាក់ចឹងទៅមិនទាន់ហ៊ានថាឬក៏កាត់អចោលខ្ញុំច្បាស់ដែរនឹងដល់ទៅសួរលោកអ្នករៀនបាលីនោះអាឥឡូវយើងមើលនេះយើងធ្វើមិនដឹងថាគុណលក្ខណៈមួយហ្នឹងវាវាស់បានឬមិនបានទី1យើងសាកល្បងពិនិត្យមើលគុណលក្ខណៈហ្នឹងមានឯកតាវាស់វាអត់មានអះបឯកតាវាស់វាបានដឹងតែវាស់បានហ្នឹងមិនឆ្ងល់ហ្នឹងទី1នេះយើងណាមានឯកតាវាស់វាអត់ដំឡូងមិនមែនជាគុណលក្ខណៈទេណាគ្នាយើងណាដំឡូងគឺតួដំឡូងហ្នឹងឯងតួនាមទំនួនរបស់ដំឡូងអានឹងបានគុណលក្ខណៈរបស់ដំឡូងពណ៌របស់ដំឡូងពណ៌ជាគុណលក្ខណៈរបស់ដំឡូងប្រវែងរបស់ដំឡូងប្រវែងជាគុណលក្ខណៈរបស់ដំឡូងអាដំឡូងឃើញអត់ភាពរឹកឬក៏ភាពឆ្ងាញ់រសជាតិទៅជាគុណលក្ខណៈរបស់ដំឡូងដំឡូងមិនមែនជាគុណលក្ខណៈទេតួសម្គាល់របស់ដំឡូងទៅជាគុណលក្ខណៈយើងមិនមែនទៅវាស់ដំឡូងទេយើងទៅវាស់ភាពឆ្ងាញ់របស់ដំឡូងយើងទៅវាស់ប្រវែងដំឡូងយើងទៅវាស់ទម្ងន់ដំឡូងឃើញទេអញ្ចឹងទេគឺមានឯកតាវាស់វាបានទេបើមានជាគុណលក្ខណៈដែលអាចវាស់បានហៅថាជាអថេមួយទៀតវាមានគុណវាមានតួឯកតាទេអត់មានផងតែសួរមកសំណួរទៀតថាមានកម្រិតទេគុណលក្ខណៈមួយហ្នឹងមានកម្រិតទេតួគុណលក្ខណៈហ្នឹងគ្នាយើងណាតួគុណលក្ខណៈមិនមែនតួបុគ្គលមិនមែនតួវត្ថុមិនមែនតួសត្វទេមនុស្សជាតួបុគ្គលដំឡូងជាតួវត្ថុឆ្មាឆ្កែជាតួសត្វសាលារៀនវិទ្យាល័យនេះនោះជាតួទីកន្លែងយើងទៅវាស់សាលារៀនទេអត់ទេយើងទៅវាស់ភាពរីកចម្រើនរបស់សាលារៀនភាពរីកចម្រើនកម្រិតណាកម្រិតណីអានេះទៅជាគុណលក្ខណៈរបស់សាលារៀនដែលយើងត្រូវទៅវាស់អញ្ចឹងយើងត្រូវឲ្យច្បាស់រវាងគុណលក្ខណៈហើយនិងម្ចាស់របស់គុណលក្ខណៈបើមិនអញ្ចឹងទេយើងនឹងច្រឡំគ្នាហើយម្ចាស់គុណលក្ខណៈគឺមនុស្សសត្វវត្ថុទីកន្លែងទាំងឡាយអានេះជាម្ចាស់គុណលក្ខណៈអញ្ចឹងយើងទៅមើលគុណលក្ខណៈរបស់មនុស្សសត្វវត្ថុទីកន្លែងទាំងឡាយហ្នឹងគុណលក្ខណៈណាមួយឧទាហរណ៍នេះការជំរុញទឹកចិត្តការជំរុញទឹកចិត្តមានឯកតាទេសំណួរទី1សួរសិនណាមានឯកតាវាស់វាទេដូចមិនមានទេគ្រូមើលមិនឃើញផងមានឯកតាឯណាអូខេអត់មានទេតើការជំរុញទឹកចិត្តមានកម្រិតទេមានកម្រិតអត់គ្រូសួរទៅមានកម្រិតអត់ចង់ដឹងថាមានកម្រិតទី1ប្រៀបធៀបបានអត់ពេលដែលប្រៀបធៀបមានន័យថាម៉េចមនុស្សម្នាក់មានការជំរុញទឹកចិត្តមនុស្សម្នាក់ទៀតក៏មានការជំរុញទឹកចិត្តមនុស្សពីរនាក់នេះប្រៀបធៀបការជំរុញទឹកចិត្តរបស់ពួកគាត់ប្រៀបធៀបបានអត់មានន័យថាពូនេះមានការជំរុញទឹកចិត្តជាងពូនោះបានអត់ស្រាប់បានអត់នេះស្រាប់បានទៅគ្រូក្នុងចំណោមសិស្សមួយថ្នាក់ហ្នឹងសិស្សម្នាក់នេះមានការជំរុញទឹកចិត្តក្នុងខ្លួនខ្លាំងជាងគេបំផុតប្រាប់បានអត់មានន័យស្រាប់បានអត់ហីបានតាបែបនេះគេហៅថាគុណលក្ខណៈហ្នឹងមានកម្រិត
បើមានកម្រិតចាត់ទុកថាវោះបានទាំងអស់ឲ្យតែគុណលក្ខណៈអរូបិណាដែលមានកម្រិតវោះបានទាំងអស់ការចូលរួមវោះបានទេបានចូលរួមតិចចូលរួមច្រើនចូលរួមខ្លាំងអត់សូវចូលរួមឃើញហត់នៅពេលណាដែលគុណលក្ខណៈមួយវាមានកម្រិតគឺយើងអាចយកទៅប្រៀបធៀបបានអះចូលរួមជាងចូលរួមបំផុតឬក៏យើងអាចដាក់កម្រិតចូលបានដូចជាគាត់មិនសូវចូលរួមទេផ្លូវបញ្ញាគាត់មិនសូវទេអត់ណាគាត់ប្រើប្រាស់ផ្លូវបញ្ញាគាត់ខ្លាំងណាតិចតួចអាឃើញមានកម្រិតណាអញ្ចឹងអានឹងហៅថាអធិណាគ្នាយើងណាឲ្យតែវោះដល់ឯកតាបានហៅថាអធិឲ្យតែមានកម្រិតចាត់ទុកថាវោះបានហៅថាអធិឃើញទេអធិដោយពេញតួហ្មងមិនមែនអធិសន្មតទេមិនមែនអធិខ្លែងខ្លាចអធិឧបរិកឡើងទេគឺតួអធិភាពបត់បែននៃបញ្ញាមានកម្រិតអត់គាត់មិនសូវទេអូគាត់បត់បែនខ្លាំងបញ្ញាគាត់ឃើញមែនមានកម្រិតទេបើមានកម្រិតគឺវោះបានណាភាពជឿជាក់មិនសូវជឿជាក់ទេគាត់ជឿជាក់ខ្លាំងក្នុងចំណោមបងប្អូនគាត់មានតែគាត់ទេដែលជឿជាក់ខ្លាំងជាងគេបំផុតឃើញមានកម្រិតទេសភាពនៃភាពជឿជាក់ភាពបត់បែននៃបញ្ញាការចូលរួមរៀនតាមផ្លូវបញ្ញាការជំរុញទឹកចិត្តក្នុងនោះវាជាសភាពអរូបីហើយតែវាមានកម្រិតបើបែបនេះយើងអាចហៅគុណលក្ខណៈនឹងថាជាអធិបានកុំចេះតែហៅព្រះផ្ដាស់ណាតែយើងមកមើលខាងនេះបន្តិចការបោះបង់ការសិក្សាមានន័យថាឈប់រៀនមិនអវត្តមាននេះណាគ្រូយើងណាមិនឈប់ច្រើននេះណាឈប់ច្រើនមិនទាន់បោះបង់ទេណាកុំឲ្យច្រឡំណាឈប់ច្រើនមិនទាន់បោះបង់ទេបោះបង់គឺឈប់រៀនបោះបង់វោះដោយអីសាក់លបងវោះមើលវាជាសភាវៈអីបបងវាជាសភាវៈមួយវាជាសភាពមួយសភាវៈហ្នឹងគឺសភាពសភាពមួយជាគុណលក្ខណៈរបស់សិស្សដែលឈប់ទៅរៀនយើងហៅវាថាជាការបបងជាគុណលក្ខណៈរបស់សិស្សអត់ទៅរៀនហ្នឹងអញ្ចឹងទេយើងសាក់លបងមើលគុណលក្ខណៈហ្នឹងហៅថាជាអធិបានអត់ហេវោះបានអត់ចង់ហៅថាអធិដល់វោះសិនមានឯកតាដែរហ្នឹងគិតជាគីឡូក្រាមហ៎អត់ទេមានកម្រិតអត់នេះដឹងមានកម្រិតអត់ហ่าសាក់លបងសិនមើលកូនខ្ញុំបោះបង់ការសិក្សាជាងកូនគាត់បានទេកូនខ្ញុំបោះបង់ការសិក្សាជាងកូនគាត់កើតទេពាក្យថាបោះបង់គឺឈប់រៀនមានឈប់រៀនជាងទេយ៉ាត់ច្រឡំជាមួយនឹងពាក្យអវត្តមានណាឈប់រៀនគឺបោះបង់លែងទៅកូនខ្ញុំបោះបង់ជាងកូនគាត់អត់មិនអាចយកមកប្រៀបធៀបបានដាក់កម្រិតឲ្យវាតិចទៀតសាកមើលកូនខ្ញុំបោះបង់ខ្លាំងណាស់កូនគាត់បោះបង់តិចតួចតិចតួចអីមិនតែបោះបង់គឺឈប់រៀនឯងដូចតែគ្នានឹងតែគេអាចធ្វើតម្លៃវាឲ្យទៅជាសន្មតជា2តម្លៃបានធ្វើដូចជាវាប្រែប្រួលដែរដូចទូអធិពាក្យអធិគឺវាប្រែប្រួលនេះយ៉ាងណានេះបន្ទុកមុខវិជ្ជាពីម្នាក់ទៅម្នាក់វាបានមិនដូចគ្នាទេឃើញវាប្រែប្រួលទេរយៈពេលអានសភៅពីម្នាក់ទៅម្នាក់ពីពេលវេលាមួយទៅពេលវេលាមួយឃើញវាផ្លាស់ប្ដូរតម្លៃហ៎រយៈពេលអានផ្លាស់ប្ដូរតម្លៃនៃរយៈពេលហ្នឹងការជំរុញទឹកចិត្តពីម្នាក់ទៅម្នាក់មិនដូចគ្នាទេឃើញវាប្រែប្រួលវា vary ហ
ពាក្យអង់គ្លេស variable មកពីកិរិយាសព្ទ vary vary គឺវាប្រែប្រួលប្រែប្រួលគឺមិនទេមិនទេមានន័យថាអទេចុះដល់ពេលវាកូនខ្ញុំបោះបង់អះបោះបង់កូនគាត់បោះបង់វាមានតែប្រែប្រួលណា10នាក់បោះបង់គឺមានតម្លៃបោះបង់ដូចតែគ្នាហ្នឹងគឺឈប់រៀនអញ្ចឹងវាមិនមែនអទេទេគឺវាទេហើយគ្មានឈ្មោះពាក្យថាទេទេនៅក្នុង researchអីអានេះអធេយើងហៅអានេះថេហ្មងគ្រូថេរៈថេរៈយត្តឡំមួយលោកអានេះអធេរៈវត្តថេរៈថេរៈបិទឡំលោកយើងហៅគុណលក្ខណៈធម្មតាទៅឬប្រសិនបើយើងយកវាទៅឆ្នៃជាពីរតម្លៃគឺអីគេបោះបង់មិនបោះបង់អាបោះបង់គឺជប់រៀនអាមិនបោះបង់គឺនៅរៀនអាអូខេបើយើងឆ្នៃបែបនេះវាមានតម្លៃពីរបោះបង់និងមិនបោះបង់ដោយសន្មតបានគឺសមតិអធេស្លាប់ជាគុណលក្ខណៈអីស្លាប់បាទគុណលក្ខណៈរបស់មនុស្សតាស្លាប់ជាគុណលក្ខណៈរបស់មនុស្សស្លាប់ជាគុណលក្ខណៈរបស់សត្វរបស់រុក្ខជាតិស្លាប់ស្លាប់មានកម្រិតអត់តាខ្ញុំស្លាប់មមមតាឯងស្លាប់មិនវិញណាអូតាអញស្លាប់ខ្លាំងណាអត់មានកម្រិតទេស្លាប់គឺស្លាប់សភាវៈស្លាប់សភាពស្លាប់គឺជាសភាវៈ absolute ដល់បកថាម៉េចឯងខ្មែរយើងចេះតអង់គ្លេស absolute គឺលក្ខណៈអត់កម្រិតទេពាក្យ absolute គឺអត់កម្រិតហ្មងអញ្ចឹងទេគឺมันអាចហៅសេចក្តីស្លាប់ជាអថេបានទេតែប្រសិនបើយើងធ្វើវាជាពីកម្រិតដូចជាស្លាប់ហើយនឹងមិនស្លាប់ណាឃើញទេឧបមាជាចង់ដឹងថារវាងក្មេងកាងកាងវាព្យាករសេចក្តីស្លាប់បានអត់មានន័យថាក្មេងកាន់តែកាងកាន់តែស្លាប់ហើយនឹងក្មេងមិនសូវកាងវាមិនសូវស្លាប់វាអត់សូវមានទំនោរទៅរកសេចក្តីស្លាប់យើងចង់ព្យាករអញ្ចឹងអានេះតម្រៀនមួយគ្រូមិនហេហើយណាការព្យាករនេះពពុះអីគេពពុះ category បើសិនជាយើងស្លាប់មិនស្លាប់អះយើងទៅប្រម៉ូទទៅនៃពួកកាងកាងដែរអានេះស្លាប់អាកាងអានេះមិនស្លាប់ក្រុមវាមិនស្លាប់មិនស្លាប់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 យើងយកមកពិនិត្យមើលថាតើភាពកាងវាមានអតិពលទៅលើសភាពស្លាប់ឬមិនស្លាប់ឬអត់វាមានអតិពលលើឬអត់វាមានតំណាក់តំណងលើឬអត់អញ្ចឹងទេបាទបែបនេះគេហៅថាអធេដោយសន្មតអា dummy variable ស្លាប់ក៏កូតមួយទៅមិនស្លាប់ក៏កូតមួយទៀតទៅតែដោយសន្មតនេះណាគ្នាយើងណាវាមិនមែនមានតម្លៃដែលវា vary វាប្រែប្រួលដោយពួកអធេដែលគេពេញរូបពេញរាងនេះទេអះអញ្ចឹងតែក្តីស្លាប់តែគ្នាយើងប្រយ័ត្នណាគ្រូបោះបង់គ្រូឯងថាពោះអំបានមិនគេរាយការណ៍មកថាបោះបង់ 10% 20%កុំអោយច្រឡំអ្នកបោះបង់ហើយនឹងគុណលក្ខណៈសភាពបោះបង់ណាគ្នាយើងដែលយើងទៅរាប់នោះគឺទៅរាប់ភាគរយគុណលក្ខណៈមួយផ្សេងមិនមែនគុណលក្ខណៈបោះបង់ទេគឺគុណលក្ខណៈភាគរយនៃអ្នកបោះបង់តួផ្សេងគ្នាណាគ្នាយើងណាតួផ្សេងគ្នាអញ្ចឹងបានប្រាប់ថាឲ្យស្គាល់ពាក្យថាគុណលក្ខណៈហ្នឹងពេលហ្នឹងយើងនឹងលែងច្បុកច្បល់ហ่ะនេះគ្រូស្លាប់10ភាគរយ10% គុណលក្ខណៈមួយទៀតមិនមែនគុណលក្ខណៈស្លាប់ទេគឺភាគរយនៃអ្នកស្លាប់មិនមែនភាពស្លាប់របស់អ្នកស្លាប់ទេភាពស្លាប់របស់អ្នកស្លាប់វោះមិនបានទេតែគុណលក្ខណៈភាគរយរបស់អ្នកស្លាប់វោះបានសភាពបោះបង់របស់អ្នកបោះបង់វោះមិនបានទេតែបើភាពឬក៏សភាវៈភាគរយរបស់អ្នកបោះបង់វោះបានដល់ភាគរយអញ្ចឹងឲ្យតន់កន្លែងហ្នឹងណា
មកដល់ចំណុចនេះរៀន research ដូចកំពុងតែពិចារណាទៅលើភាសាប្រសិនបើយើងមានមូលដ្ឋានគ្រឹះនៅក្នុងភាសាបន្តិចយើងរៀន research បានលឿនដែរគ្នាយើងមិនចម្លែកទេដែលខ្ញុំរៀន research ទៅរៀងលឿនជាងគ្នាយើងតិចក៏ព្រោះតែខ្ញុំមាន background នៅក្នុងភាសាទស្សនវិជ្ជាខ្លះខ្លះទៅពុទ្ធសាសនាខ្លះខ្លះទៅហើយយើងជួចចិត្តរវើរវាយនិយមខ្លះទៅគិតណាអឺគិតអញ្ចឹងអញ្ចឹងភាពពេញក៏ដូចគ្នាភាពនៅរស់រៀនមានជីវិតក៏ដូចគ្នាភាពទាំងឡាយទាំងពួងអស់ហ្នឹងយើងមិនអាចទៅវាស់កម្រិតវាបានយើងគិតមើលនៅរស់តិចតួចរស់ខ្លាំងមិនអត់ទេរស់គឺរស់ដល់ដង្ហើមមានស្លាប់គឺដាច់ខ្ចល់ប៉ាត់ភាពពេញអត់មានពីងនេះពេញជាងពីងនោះអត់ទេណាយើងប្រើភាសាខុសបើយើងថាពីងនេះមានទឹកច្រើនជាងពីងនោះអានេះបានត្រូវតែកាលណាយើងថាពីងនេះពេញជាងពីងនោះខុសព្រោះភាពពេញគឺស្មើមាត់គ្មានកម្រិតឃើញអត់រៀន research មកពិចារណាដល់ភាសាព្រោះវាជាតួចាប់ផ្ដើមក្នុងការធ្វើ research ចិត្តវិទ្យាដែលពាក់ព័ន្ធជាមួយនឹងធម្មជាតិរបស់យើងភាពពេញពីងពេញគឺពេញគ្មានកម្រិតទេអត់មានពីងនេះពេញជាងពីងនោះដែលគ្នាយើងថាហេគ្រូគេប្រើតាអូពីងអញពេញជាងពីងវាអត់ទេក៏ពេញស្មើគ្នាហ្នឹងភាកថាពេញគឺដូចគ្នាហ្នឹងគ្មាន vary គ្មានប្រែប្រួលទេពេញគឺកម្រិតប៉ុណ្ណឹងស្មើមាត់តែបើយើងនិយាយថាទឹកពីងនេះមានទឹកច្រើនជាងពីងនោះអូខេវាចិត្តពេញអាពីងនោះនៅក្រោមមាត់បន្តិចអូខេតែពីងនេះមិនអាចហៅថាពេញបានទេពីព្រោះវាគ្រាន់វាចិត្តពេញមិនមែនពេញទេភាពមានការងារធ្វើឬក៏គ្មានការងារធ្វើក៏មិនអាចវាស់បានការដែលយើងវាស់គឺវាអត្រាអ្នកអត់ការងារធ្វើនិងអត្រាអ្នកមានការងារធ្វើទេវាជាទោះគុណដែលលក្ខណៈមួយទៀតគឺអត្រាអ្នកមានការងារធ្វើនិងអត្រាអ្នកអត់ការងារធ្វើមិនភាពគ្មានការងារធ្វើទេអញ្ចឹងយើងមិនទៅអាចវាស់សភាពនឹងបានទេកុំហៅវាថាជាអធិតែបើយើងចង់ដឹងរឿងឧបមាថាម៉ែអ៊ូមានលក្ខណៈបែបនេះកូនអនាគតមានការងារធ្វើឬអត់ការងារធ្វើអះអូខេគ្មានការងារធ្វើឬអត់ការងារធ្វើព្យាករវាអីចឹងវាមានលក្ខណៈ2គឺ dummy អញ្ចឹងបានឃើញហ៎អា dummy គឺសមតិអធិហើយសមតិតិមតិអធិដោយសន្មតការសម្រេចចិត្តគាត់សម្រេចចិត្តតិចតួចពូនោះបានសម្រេចចិត្តខ្លាំងអត់ទេពេលដែលសម្រេចចិត្តគឺសម្រេចថាធ្វើអីមួយនេះហៅថាសម្រេចចិត្តតែបើនៅស្ទាក់ស្ទើរហៅថាសម្រេចចិត្តអត់ពាក្យថាសម្រេចចិត្តគឺ complete ស្ទាក់ស្ទើរមិនទាន់ហៅការសម្រេចចិត្តទេស្ទាក់ស្ទើរនៅលឹបលោលឹបលោហើយអាហ្នឹងយើងមិនហៅថាគាត់សម្រេចចិត្តតិចតួចសម្រេចចិត្តពូនោះបានសម្រេចចិត្តខ្លាំងភឹងមែនទេពាក្យថាសម្រេចចិត្តគឺធ្វើអ្វីមួយចេញមកជាការសម្រេចការឈប់ពីការងារដូចគ្នាដែរមិនមែនឈប់តិចតួចទេអាចឈប់តិចតួចហៅថាឈប់ប៉ាត់បោះបង់ការងារអាហ្នឹងគេហៅថាការឈប់ពីការងារសភាពទាំងឡាយទាំងពួងដូចលទ្ធផលប្រឡងជាប់គ្នាយើងថាកូនឯងមិនដែរប្រឡងកូនខ្ញុំជាប់នឹងជាប់អាម៉េចកូនអញជាប់ខ្លាំងណាជាប់ខ្លាំងអាម៉េចតែជាប់គឺជាប់នឹងឃើញទេមានតែជាប់ងងជាប់ងងអញ្ចឹងទីគឺគុណលក្ខណៈដែលអាចវាស់បានយើងអាចហៅថាអធិកញ្ញាវោះបានវាមានសន្តានជាប្រឯកតាវោះ
ឬអត់ប្រើឯកតាទេវាជាអរូបីយើងប្រើកម្រិតកម្រិតនឹងហើយដែលយើងឃើញតាមកម្រងសំនួរមាន scale 1 2 3 4 5វាអត់មានគីឡូម៉ែត្រអត់មានលីត្រអត់មានឆ្នាំអត់មានម៉ោងអត់មាននាទីដែលជាឯកតាទេតែវាប្រើ scale 1 2 3 4 5តែខាងនេះបើឆ្នៃបោះបងមិនបោះបងវាមានតែ2លេខវាមានតែ2តម្លៃហើយលេខតំណាងទៀតលេខហ្នឹងលេខតំណាងទៀតគ្មានកម្រិតទេលេខតំណាងទៀតបោះបងបោះបងអាមកបោះបង0មិនបោះបង1ឬក៏បោះបង1មិនបោះបង2អញ្ចឹង01 01ក៏បាន1 2 1 2ក៏បានកូដយើងដាក់មិនដាច់វាជាលេខសម្គាល់ហ្នឹងអញ្ចឹងមិនមែនមានន័យថាគុណលក្ខណៈទាំងអស់ហៅថាអធិទេគុណលក្ខណៈដែលហៅថាអធិបានវាទាល់តែអាចបោះបានហើយបោះបានដោយតម្រង់ពីរនេះណាគ្នាលោកគ្រូអូខេបាទខ្ញុំចាប់អារម្មណ៍លោកគ្រូមានប្រសាសន៍ខ្លាំងហើយគុណលក្ខណៈដែលមិនអាចបោះបាននឹងគឺនៅពេលណាដែលលោកគ្រូលើកយកឧទាហរណ៍ចំពោះគុណសម្បត្តិរបស់មនុស្សម្នាក់ម្នាក់អាត្រេប្រហែលនេះគឺមែនទទួលស្គាល់នឹងអាចបោះបាននេះតែបើសិនណាតែជាអាកន្លែងនេះលោកគ្រូកន្លែងមិញហ្នឹងអូប្រហែលថាយើងចង់ដឹងថាអូកន្លែងការងារមកស្ថាប័ននេះមកស្ថាប័ននេះអើយមានអើយបុគ្គលិកដែលនៅលីវប្រហែលភាគរយអាហ្នឹងបើយើងនិយាយជាលក្ខណៈក្រមបែបហ្នឹងយើងអាចវាស់បានមែនទេលោកគ្រូអាហ្នឹងយើងមិនមែនទៅវាស់ភាពនៅលីវណាចាយើងទៅរាប់ចំនួនចំនួនគុណលក្ខណៈមួយទៀតចាប៉ុន្តែគាត់ថាកន្លែងនេះវាអាចដើរតួជាឯកតាទេលោកគ្រូមកថាភាពនៅលីវនៃស្ថាប័នមួយនេះមាននៅលីវប្រហែលនេះមានអ្នកសម្រាប់ចិត្តឈប់ធ្វើការមកអ្នកអីចឹងអានឹងវាដើរតួអាចអាចអាចថាជាឯកតាបានដែរពីព្រោះអ្នកជាឯកតាតើអ្នកចាគ្រូព្រោះដោយសារជាខ្ញុំបើខ្ញុំតាមដានលោកគ្រូមានប្រសាសន៍ហ្មងគឺនៅពេលណាដែលយើងយកអាសមតិអធិនឹងគិតទៅលើបុគ្គលតែម្នាក់នោះយើងវាស់អត់កើតទេតែបើយើងបំលែងវាទៅជាឯកតាវាស់ជាក្រុមអានឹងបានទៅរួចអត់ទេយល់ច្រឡំហ៎យល់ច្រឡំហ៎អត់ពោះអត់វាស់ចឹងទេមានន័យថាអញ្ចឹងពាក្យថានៅលីវដែលយើងរាប់បាន10នាក់វាមិនផ្ដើមចេញពីរាប់ម្នាក់ទៅចា៎បាទរាប់ពីម្នាក់ហ្នឹងទៅដូចគ្នាតែយើងទៅរាប់ថានៅលីវឬមិននៅលីវយើងមិនមែនទៅវាស់ភាពនៅលីវទេណាពាក្យថាភាពនៅលីវចាលោកគ្រូនឹងខ្ញុំចង់និយាយអញ្ចឹងហ្នឹងហើយហ្នឹងហើយអញ្ចឹងភាពនៅលីវផ្សេងខ្ញុំនិយាយលោកគ្រូមានខ្ញុំនិយាយមិញប្រហែលលោកគ្រូច្រឡំតែបិទខ្ញុំមានន័យអញ្ចឹងអញ្ចឹងនិយាយថាមានវាស់មនុស្សម្នាក់ថាមនុស្សម្នាក់នៅលីវប្រហែលភាគរយមិនអីទេមែនចឹងនិយាយថាតែថាយើងចង់ដឹងថាក្នុងស្ថាប័នមួយហ្នឹងអ្នកដែលសម្រេចចិត្តឈប់ធ្វើការងារសរុបមានប្រមាណភាគរយប្រមាណអ្នកអីចឹងអាហ្នឹងទៅរួចនឹងគ្រូដាក់វាជាឯកតាចឹងអះម្ដងទៀតចាំមើលខ្ញុំអធិប្បាយស្ដាប់យើងមិនអាចហៅថាបើម្នាក់វាស់អត់បានបើទៅជាក្រុមវាស់បានមិនមែនក្នុងនៃអញ្ចឹងទេទោះបីជាម្នាក់ក៏នៅតែវាស់បានដែរបើសិនជាយើងទៅរាប់ចំនួននៅលីវមិនមែនភាពនៅលីវបើយើងទៅរាប់ចំនួនគឺទៅវាស់ចំនួននៅលីវអាហ្នឹងគឺរាប់ចេញពីម្នាក់ទៅមិនមែនតលក្រុមបានយើងបានអត់ទេចុះក្រុមចេញពីម្នាក់ហ្នឹងឯងទៅបូកបញ្ចូលគ្នាតែយើងមិនអាចនិយាយថាអេបើម្នាក់អញ្ចឹងអត់បានបើទាញវាទៅលក្ខណៈក្រុមមិនបានមែនទេមិនមែនជាការអធិប្បាយអានេះមិនមែនជាការអធិប្បាយព្រោះគុណលក្ខណៈដែលយើងវាស់សភាពផ្សេងគ្នាបើយើងវាស់ភាពនៅលីវដូចនេះអញ្ចឹងវាស់ការចូលរួមវាស់ភាពបត់បែនរបស់បានអត់ភាពបត់បែនរបស់មនុស្សម្នាក់របស់បានអត់បាន
ក្នុងមនុស្សម្នាក់ហ្នឹងភាពបត់បែនកម្រិតណាឃើញរបស់បានដែរតែភាពនៅលីវរបស់មនុស្សម្នាក់នៅក្នុងខ្លួនរបស់បានដែរវាអត់តែបើវាស់អីគេចំនួននៅលីវរបស់មនុស្សម្នាក់របស់បានដែរបានមនុស្សម្នាក់បើនៅលីវគឺមានចំនួននៅលីវ1ឃើញរបស់បានដែរអញ្ចឹងភាពនៅលីវជាគុណលក្ខណៈ1ចំនួនអ្នកនៅលីវជាគុណលក្ខណៈ1ទៀតគុណលក្ខណៈផ្សេងគ្នាណាតែគ្រាន់ថាវាពាក់ព័ន្ធជាមួយពាក្យលីវលីវលីវអញ្ចឹងដូចគ្នាចឹងចឹងស្ដាប់បន្តគ្រូថាត្រង់កន្លែងគ្រូមានប្រសាសន៍តាក់ទងមួយដូចសេចក្តីស្លាប់ចឹងវាមានស្លាប់ឬមិនស្លាប់តែអាហ្នឹងវោះបានអត់សេចក្តីស្លាប់វោះអត់បានទេចាញ់ពីមនុស្សម្នាក់ហ្នឹងតែមនុស្សច្រើនក៏វោះចាញ់បានដែរពីព្រោះអីតាមពិតអាការវោះមនុស្សតិចមនុស្សច្រើនវាមិនសំខាន់ទេគេហៅថាវោះមនុស្សម្នាក់ទោះបីយើងទៅវោះ100នាក់ក៏នៅតែវាស់មនុស្សម្នាក់ដដែលហ្នឹងតែវាស់100ដងវានៅតែវាស់ចេញពីមនុស្សម្នាក់ហ្នឹងអញ្ចឹងយើងមិនអាចវាស់សេចក្តីស្លាប់ឬក៏ភាពស្លាប់ឬក៏ទៅរកកម្រិតនៃការស្លាប់របស់មនុស្សម្នាក់បានទេតែបើសិនជាយើងទៅរាប់ចំនួនអ្នកស្លាប់នោះជាគុណលក្ខណៈមួយទៀតគេថាគុណលក្ខណៈចំនួនអ្នកស្លាប់ចា៎ជាទូអថេមួយទៀតគឺទូអថេចំនួនអ្នកស្លាប់ដែលមានឯកតាគឺអ្នកអឺគេរីកសពនេះចឹងទៅអាហ្នឹងឯកតាបព្វយៈរាប់បានគ្រូខ្ញុំនឹងសុំចូលរួមតិចកន្លែងហ្នឹងតែតើជាមួយនឹងអ្វីដែលលោកកងលើកឡើងនេះគឺវាមិនខុសពីក្នុងភាសាអង់គ្លេសគេប្រើពាក្យថា money money គឺយើងមិនអាចទៅរាប់ធម្មតាគេនិយាយថាមិនលុយពីលុយបានប៉ុន្តែដល់ពេលគេថា money រាប់មិនបានទេស្អាតតែគេថានេះរាប់មិនបានមិនចឹងមិនក៏គេថាមាន1ដុល្លារ2ដុល្លារ1000រៀលអាហ្នឹងមិនសុទ្ធតែលុយបាទអាហ្នឹងគេមិនមែនរាប់តាមពាក្យថា money ហ្នឹងទេគេមិនមែនរាប់ money ហ្នឹងទេគឺគេទៅរាប់ខ្នាតរបស់លុយហ្នឹងគេទៅរាប់រឿងផ្សេងអញ្ចឹងអ្វីដែលលោកគ្រូលើកឡើងនេះគឺវាប្រហាក់ប្រហែលនឹងអាចចំណុចហ្នឹងបាទបងអរគុណអាអូខេអាត្រូវហើយណាយើងមិនអាចថា one money two money អីចឹងឬក៏ស្អីតែគាត់ថា money យើងអាចដាក់ថា a little money much money អីចឹងបានឃើញទេតែគាត់ថាអវិជ្ជាទូឧទាហរណ៍នេះវាមិនមែនដូចអានេះទាំងស្រុកទេណាតែទូឧទាហរណ៍គាត់ចង់បង្ហាញថាអូខេអាយើងមិនអាចហៅ one money two money តែយើងអាចហៅថា one dollar two dollar តែអាហ្នឹងគឺគុណលក្ខណៈផ្សេងគឺដុល្លាររៀលដងបាតណាគេណាយើងទៅរាប់គុណលក្ខណៈរបស់វានោះគឺឯកតារបស់វានោះឯកតាលោកគ្រូណាអូខេណាលោកគ្រូសូមបញ្ជាក់បន្តិចបានគ្រូអូខេលោកគ្រូពិតពើតែយើងនិយាយថាគុណលក្ខណៈដែលវាមិនបានមានន័យថាយើងចង់សំដៅទៅលើចំនួនមិន continue ឬគ្រូវិញអតាមពិត continue us ឬក៏ discrete នឹងគឺយើងវាស់បានដូចតែគ្នាហ្នឹង discrete វាគ្រាន់តែជាចំនួនគុណលេខតែវាជាចំនួនគុណដូចជាចំនួនមនុស្សចំនួនសិភៅចំនួនអ្នកចូលអានអញ្ចឹងណាវាអត់មានក្បេះទេតែបើពពួកអីគេពពួក continuous វាអាចក្បេះបានមានថាដូចជារយៈពេលអានហ្នឹងវាអាច1ម៉ោង25នាទីឬក៏អីផ្សេងៗអញ្ចឹងដែរឬក៏បន្ទុកអីហ្នឹងវាអាចមានក្បេះបានឃើញទេពួក continuous អញ្ចឹងតែបើពពួកនេះវានិយាយខ្លីមិនថាបើធ្វើវាទៅជាដាមីណាមានន័យថាវាប្រហែលនឹងប្រភេទបោះបង់និងមិនបោះបង់វាដូចពីរប្រភេទវាដូចពីរតម្លៃដល់ប្រភេទតែប៉ុន្តែវាមិនមានតម្លៃដូចមនតិកលាស់ឬក៏10នាក់អីទេអាលេខដែលយកទៅដាក់វាហ្នឹងចុះជួនកាលគេអាចដាក់លេខ1លេខ2គេដាក់លេខ0លេខ1បោះបង់0អត់បោះបង់1ឃើញទេទីសងតំណាងយ៉ាងនេះអញ្ចឹងណាអញ្ចឹងអត់ពាក់ព័ន្ធជាមួយនឹង continuous មិន continuous ទេ
អាគឺលោកគ្រូសង្ឃឹមតាកតុងមួយនឹងកាតេហ្គ្រីវាអាចស្រៀងនឹងកាតេហ្គ្រីឬហៅភេទប្រុសភេទស្រីមាន2អញ្ចឹងគ្រូបាទតែភេទប្រុសភេទស្រីវាជាកាតេហ្គ្រីចំតួមិនមែនវាមិនមែនដោយសន្មតនេះដល់បែបតណាវាជាកាតេហ្គ្រីចំតួវាមិនមែនដោយសន្មតមានន័យថាភេទមាន2តម្លៃហើយភេទអាចហៅថាជាអធិនេះអញ្ចឹងណាភេទអាចហៅថាជាអធិតែជាកាតេហ្គ្រីអាមួយនេះពេលដែលយើងដាក់ថាបោះបងមិនបោះបងគិតទៅវាប្រហែលកាតេហ្គ្រីតែវាមិនមែនជាតម្លៃកាតេហ្គ្រីដោយភេទទេភេទតម្លៃកាតេហ្គ្រីរបស់វាដោយធម្មជាតិហើយយើងហៅវាថាជាអធិឃើញទេអញ្ចឹងទេគឺតន់តន់ណាណាលោកគ្រូច្បាស់លោកគ្រូអូខេអូខេតាមពិតភាពពេញលេងមានតែបោះវាមួយនឹងទេអញ្ចឹងគេបានបញ្ហៅថាអធិណាការបោះបង់មានតែបោះវាមួយនឹងទេតែបើសិនជាយើងចង់យកទៅច្នៃធ្វើអេមិនបោះបង់មួយទៀតអេមិនស្លាប់ហ៎អេអាមិនរស់ភាពពេញហើយនឹងមិនពេញហ៎អូខេតែវាមិនដោយកំធម្មជាតិទេភាពពេញមានតែមួយគត់គឺភាពពេញបែបហ្នឹងសន្តានសភាពបែបហ្នឹងយើងហៅថាភាពពេញមានតែមួយរបស់វាហ្នឹងឃើញទេអ่ะអូខេណាអញ្ចឹងប្រយ័ត្នណាយើងអាចហៅគុណលក្ខណៈបានទាំងអស់ក៏ប៉ុន្តែពេលដែលយើងរៀន research យើងមិនអាចហៅថាអេគុណលក្ខណៈហេតុគុណលក្ខណៈផលអត់ទេពេលដែល research យើងហៅថាអធិហេតុអធិផលហើយអញ្ចឹងណាអញ្ចឹងឯងបានថាគុណលក្ខណៈណាដែលយើងអាចបោះបានទោះបីតម្រងនេះឬតម្រងនេះយើងអាចហៅថាជាអធិតែបើវាមិនបានទេហៅថាជាគុណលក្ខណៈដដែលចុះកុំហៅថាអធិអីណាឬក៏បើយើងយកវាទៅប្រើនៅក្នុងតម្រង research មួយដែលមានលក្ខណៈដាក់តម្លៃយើងចង់ពិនិត្យមើលដូចខ្ញុំថាអញ្ចឹងណាឧទាហរណ៍ថាក្មេងជើងកាងយើងដឹងថាជើងកាងវាគេហៅថាប្រថុយប្រឋានហ្នឹងអញ្ចឹងតើសភាពកាងរបស់វាហ្នឹងឬក៏គេហៅថាក្រុមកាងឬអីអញ្ចឹងវាអាចព្យាករសេចក្តីស្លាប់បានអត់មានថាហើយកុំកាងហើយកុំកាងតែកាងងាប់លឿនជាងប៉ិតអត់អញ្ចឹងងាប់មិនងាប់ទៅយើងយកទៅប្រមូលទិន្នន័យកាងណាងាប់កាងណាមិនងាប់កាងណាងាប់កាងណាមិនងាប់អូឡោណាហើយយើងក៏ពិនិត្យមើលពេលហ្នឹងបើយើងដឹងដូចគេថាអញ្ចឹងជក់បារីកើតមហារិទ្ធហាជក់មិនជក់កើតមិនកើតជក់មិនជក់កើតមិនកើតឃើញអញ្ចឹងតែគឺវាពាក់ព័ន្ធជាមួយនឹងប្រភេទតែវាមិនមែនប្រភេទដោយធម្មជាតិទេគឺប្រភេទដោយសន្មតយើងហៅថាជា dummy variable